នៃចាបានកើតមកជារូបកាយមនុស្សរាប់ពាន់ឆ្នាំនៅពេលដែលបុរសម្នាក់រៀបចំខំមួយដើម្បីលេបគាត់រូបកាយមនុស្សបានលេចចេញមកភ្លាមមនុស្សអាក្រក់ឲ្យលេងខ្ញុំទៅលេងខ្ញុំទៅលេងខ្ញុំទៅដរាបណាខ្ញុំស៊ីអ្នកខ្ញុំអាចមានជីវិតយូរអង្វែងលូឈីងនៅទីនេះដើម្បីការពារពេលរូបកាយមនុស្សធ្លាក់ចូលទៅក្នុងរណ្ដៅអ្នកត្រូវតែចាប់វាចេញបើអ្នកមិនអាចចាប់រូបកាយមនុស្សបានទេអ្នកមិនចាំបាច់ត្រឡប់មកវិញទេលូឈីងប្អូនប្រុសតូចតើមនុស្សអាក្រក់បានចាក់ចេញហើយឬនៅមនុស្សអាក្រក់បានចាក់ចេញហើយប៉ុន្តែគាត់បានសុំឲ្យខ្ញុំមើលអ្នករត់ចេញយ៉ាងលឿនរត់ឲ្យឆ្ងាយតាមដែលអ្នកអាចធ្វើបានប្អូនប្រុសតូចអ្នកពិតជាល្អណាស់បើអ្នកលែងខ្ញុំទៅតើមនុស្សអាក្រក់នឹងធ្វើបាបអ្នកទេចូលយើងប្រយុទ្ធហេតុអ្វីបានជាអ្នកមិនរត់ចេញខ្ញុំមិនអាចរត់គេចខ្លួនបានទេមុនពេលឪពុកម្ដាយខ្ញុំចាក់ចេញខ្ញុំជំពាក់លុយវង motion មួយចំនួនគាត់បានធ្វើការយ៉ាងលំបាកខ្ញុំមិនអាចសងគាត់វិញក្នុងជីវិតរបស់ខ្ញុំបានទេបុរសអាក្រក់នេះច្រើនពេកមិនចម្លែកទេដែលគាត់ចង់ស៊ីខ្ញុំដូច្នេះអ្នកទៅឲ្យលឿនខ្ញុំមិនអាចការពារអ្នកបានទេពេលគាត់ត្រឡប់មកវិញប្អូនប្រុសតូចនេះសម្រាប់អ្នកយកវាទៅសងបំណុលរឿងនេះថ្លៃពេកវាមិនថ្លៃតតែសោះខ្ញុំអាចផ្លាស់ប្ដូរបានតាមដែលខ្ញុំចង់មាននរណាម្នាក់កំពុងមកអ្នករត់ចេញពីទីធ្លាខាងក្រោយយ៉ាងលឿនខ្ញុំមិនទៅទេខ្ញុំអាចជួយអ្នកវីបុរសអាក្រក់នោះបុរសតូចអ្នករត់ចេញយ៉ាងលឿនមានមនុស្សច្រើនពេកអ្នកមិនអាចវីពួកគេបានទេបុរសអាក្រក់ត្រូវតែនៅក្នុងទីធ្លាស្វែងរកដោយប្រុងប្រយ័ត្នបងប្រុសចាស់រងចាំខ្ញុំនៅទីនេះយប់នេះខ្ញុំនឹងនាំអ្នកទៅកន្លែងល្អមួយលូឈីងតើអ្នកកំពុងនិយាយជាមួយអ្នកណាឥឡូវនេះអ្នកខុសហើយគ្រីស្ដាលយិនសិនមិនដែលលេចឡើងទេខ្ញុំនឹងនិយាយជាមួយលោកគ្រូផ្ទាល់លោកគ្រូក្រីស្ដាលយិនសិនមិនដែលលេចឡើងទេខ្ញុំបានរកឃើញរបស់នេះដោយចៃដន្យនៅក្រោមដើមឈើខ្ញុំចង់ប្រើវាដើម្បីសងបំណុលទាំងអស់ដែលឪពុកម្ដាយខ្ញុំជំពាក់មានសុខភាពល្អនេះជាផលិតផលល្អកំអល់ល្អណាស់ខ្ញុំចង់ប្រើវាដើម្បីសងបំណុលទាំងអស់ដែលឪពុកម្ដាយខ្ញុំជំពាក់មករកខ្ញុំថ្ងៃស្អែកខ្ញុំនឹងប្រគល់គ្រីស្ដាលយិនសិនទៅអ្នកវិញអរគុណលោកគ្រូខ្ញុំនឹងចាក់ចេញមុនក្មេងប្រុសកំសត់ម្នាក់អាចធ្វើជាជើហ្វាយនេះបានយ៉ាងនេះវាគឺជាតុក្កតាយិនសិនដែលបានឲ្យវាទៅគាត់តុក្កតាតូចតើអ្នកនៅទីនោះទេគឺខ្ញុំវាងម៉ៅសានបានសងបំណុលរបស់ខ្ញុំរួចហើយប្អូនប្រុសតូចអ្នកនៅទីនេះខ្ញុំកំពុងធ្វើយិនសិនសម្រាប់អ្នកមិនចាំបាច់រងទុក្ខទៀតទេយិនសិនពិតជាមកបែបនេះតើអ្នកទៅណាគ្មានអ្នកណាម្នាក់ក្នុងចំណោមអ្នកចង់រត់ទេតុក្កតាតូចឲ្យរត់ចេញមកក្មេងរពីឲ្យគ្រីស្ដាលយិនសិនមានទំនាក់ទំនងជិតស្និទ្ធជាមួយអ្នកគាត់បានជីកយិនសិនដោយខ្លួនឯងគាត់បានផ្ដួចផ្ដើមផ្ដល់យិនសិនដល់អ្នកខ្វាក់ភ្នែកអ្នកខុសខ្ញុំមិនអាចហៅគាត់បានទេដោយសារខ្ញុំមិនអាចយកគ្រីស្ដាលយិនសិនបានទេខ្ញុំនឹងសុំឲ្យលោកហ្សេងមកផ្ទាល់ពេលខ្ញុំចាប់យិនសិនខ្ញុំនឹងមានអត្ថប្រយោជន៍ជាច្រើនខ្ញុំចង់ឃើញពីរបៀបដែលអ្នកនិយាយជាមួយលោកហ្សេងនៅថ្ងៃស្អែកមិនសមហេតុផលអ្វីទេលោកម្ចាស់វង motion បានបញ្ជូននរណាម្នាក់មករីកាមានតុកក៏តាយិនសិននៅលើភ្នំតុកតាយិនសិនមានរឿងបែបនេះសុំឲ្យនរណាម្នាក់ជីកនៅថ្ងៃស្អែកលោកម្ចាស់មានយិនសិន3នៅលើដីលើកលែងតែដង្កូវដីនិងរូដើមឈើគ្មានអ្វីដែលមិនអាចទៅរួចទេតើមានគ្រីស្ដាលយិនសិននៅទីនេះទេលូឈីងអាចចែកគ្រីស្ដាលយិនសិនបានសុំឲ្យគាត់ចេញមកខ្ញុំមិនអាចចែកវាបានទេខ្ញុំនឹងផ្ដល់ជីវិតដល់អ្នកគាត់មានចិត្តល្អចំពោះខ្ញុំនឹងមិនក្បត់គាត់ឡើយអ្នកដឹងពីតម្លៃនៃគ្រីស្ដាលយិនសិនតើអ្នកអាចញ៉ាំយិនសិនបានប៉ុន្មានបើអ្នកមិនញ៉ាំវាទេអ្នកនឹងត្រូវទទួលទោសបើអ្នកមិនហៅគាត់មកខ្ញុំនឹងរុញអ្នកចុះខ្ញុំនឹងមិនជួយអ្នកទេទោះបីជាខ្ញុំស្លាប់ក៏ដោយលូឈីងហេតុអ្វីបានជាអ្នកមិនបញ្ឈប់គាត់ចូលចុះទៅរកនរណាម្នាក់ប្រសិនបើគ្រីស្ដាលយិនសិនពិតជាការពីគាត់វាប្រហែលជាមិនធ្លាក់ចុះហេតុអ្វីបានជាខ្ញុំមិនដួលប្អូនប្រុសតូចវាជាកំហុសរបស់ខ្ញុំលោកម្ចាស់កុំឲ្យពួកគេរត់ចេញអាក្រក់ពួកគេកំពុងចុះមកប្អូនប្រុសតូចតោះចូលទៅពួកគេនៅណាលោកម្ចាស់មានស្នាមជើងលូឈីងប្រហែលជាត្រូវបានសង្គ្រោះដោយគ្រីស្ដាលយិនសិនស្វែងរកលោកម្ចាស់ស្នាមជើងត្រូវបានខូចនៅទីនេះហើយមានផ្លូវតច្រកនៅខាងមុខខ្ញុំត្រូវតែស្វែងរកពួកគេប្អូនប្រុសតូចតើវាសប្បាយទេតុក្កតាតូចតើនេះនៅណានេះជាផ្ទះរបស់ខ្ញុំតើវាមិនស្អាតទេខ្ញុំរស់នៅទីនេះតាំងពីខ្ញុំកើតមកហេតុអ្វីបានជាអ្នកនៅតែឈរនៅទីនោះប្រញាប់ឡើងហើយចាប់ពួកគេអ្វីទាំងអស់នៅទីនេះជារបស់ខ្ញុំអ្នកមិនអាចនិយាយបែបនោះបានទេយ៉ាងណាមិញខ្ញុំបានរកឃើញគ្រីស្ដាលយិនសិនមុនគេតែអ្នកនៅតែចង់ប៉ះបត់ទេខ្ញុំមិនហ៊ានទេខ្ញុំគ្រាន់តែខ្លាចថាអ្នកមិនអាចលេបកំណប់ទ្រព្យនៅក្នុងរូងភ្នំតែម្នាក់ឯងបានទៅឋាននរកតើមានផ្លូវផ្សេងទៀតនៅពីក្រោយទេយើងអាចឆ្លៀតឱកាសរត់គេចខ្លួនបានមានផ្លូវមួយនៅទីនោះប្រញាប់ឡើងពួកគេនឹងរត់គេចខ្លួនប្រញាប់ឡើងហើយចាប់ពួកគេកំណប់ទ្រព្យនៅក្នុងរូងភ្នំមិនអាចរត់គេចខ្លួនបានទេប៉ុន្តែប្រសិនបើគ្រីស្ដាលយិនសិនរត់គេចខ្លួនវានឹងជាការខាតបង់ដ៏ធំមួយហេតុអ្វីបានជាអ្នកមិនអាចរត់បានទៀតទេប្រញាប់ឡើងហើយដេញតាមកុំឲ្យពួកគេរត់គេចខ្លួនប្រញាប់ឡើងហើយរត់បន្តដេញតាមកុំឲ្យពួកគេរត់គេចខ្លួនខ្ញុំគ្រាន់តែខ្លាចថាអ្នកមិនអាចលេបយកកំណប់ទ្រព្យនៅក្នុងរូងភ្នំតែម្នាក់ឯងបានទេទៅឋាននរកតើមានផ្លូវផ្សេងទៀតនៅពីក្រោយទេយើងអាចឆ្លៀតឱកាសរត់
កិច្ចខ្លួនប្រញាប់ឡើងហើយរត់បន្តដេញតាមកុំឲ្យពួកគេរត់កិច្ចខ្លួនខ្ញុំគ្រាន់តែខ្លាចថាអ្នកមិនអាចលេបយកកំណប់ទ្រព្យនៅក្នុងរូងភ្នំតែម្នាក់ឯងបានទេទៅឋាននរកតើមានផ្លូវផ្សេងទៀតនៅពីក្រោយទេយើងអាចឆ្លៀតឱកាសរត់កិច្ចខ្លួនបានមានផ្លូវមួយនៅទីនោះប្រញាប់ឡើងពួកគេនឹងរត់កិច្ចខ្លួនប្រញាប់ឡើងហើយចាប់ពួកគេកំណប់ទ្រព្យនៅក្នុងរូងភ្នំមិនអាចរត់កិច្ចខ្លួនបានទេប៉ុន្តែប្រសិនបើគ្រីស្តាល់យិនសិនរត់កិច្ចខ្លួនវានឹងជាការខាតបង់ដ៏ធំមួយហេតុអ្វីបានជាអ្នកមិន